អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីញាក់សាញ់បុរសម្នាក់មានមុនស្នេហ៍ឆក់យកបៃដុងនារីជនជាតិបារតេឲ្យមកជួបគាត់ក្នុងកុលបំណងដែលគ្រប់គ្នាមិនគួរឲ្យជឿចាថាតើកុលបំណងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ករណីស្នេហាឆ្លងទ្វីបគឺជារឿងមិនងាយស្រួលប៉ុន្មានទេព្រោះតែបុរសជនជាតិឥណ្ឌូនេស៊ីម្នាក់ដែលមានរូបសម្បត្តិមិនសូវបានទេប៉ុន្តែគាត់បានយកបេះដូងនារីជនជាតិអង់គ្លេសដែលមានរូបស្រស់ស្អាតខ្លាំងណាស់នាងមកពីទីក្រុងแมนเชสเตอร์ដើម្បីមកជួបគាត់ក្នុងគោលបំណងរៀបអាពាហ៍ពិពាហ៍ជាមួយនឹងគាត់ដោយឡែកបុរសជនជាតិឥណ្ឌូនេស៊ីខាងលើត្រូវបានគេស្គាល់ឈ្មោះថា កាន់ណែរិតហិយ៉ាចំណាយភាររាថ្មីថ្មងរបស់គេមានឈ្មោះថា Polyelliptic entree ជាជំនឿជាតិអង់គ្លេសមានរូបឆោមស្រស់សុភានឹងជានារីដែលមានមនុស្សប្រុសជាច្រើនចោមរោមស្រឡាញ់ផងដែរកាលពីមិនតរៀបការគូប енча ផងដែរថាលោកកានណែរិតហិយ៉ាបានឲ្យដឹងថា មិនសម្រាយចិត្តរៀបការពួកគេបានស្រឡាញ់ស្គាល់ចិត្តស្គាល់ផ្ឡើមគ្នាបានជួបគ្នាដំបូងនៅកោះបាលីឯណោះចាมันធម្មតានោះទេបុរសជនជាតិឥណ្ឌូនេស៊ីរូបនេះអាចឆក់យកបេះដូងនារីជនជាតិអង់គ្លេសដ៏ស្រស់ស្អាតរូបនេះបានការដែលពួកកោះស្គាល់គ្នាដំបូងគឺស្ថិតនៅកោះបាលីដែលជាទីកន្លែងទេសចរដ៏ល្បីឈ្មោះផងដែរ ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបិយចប់តែត្រឹមនេះអរគុណមកបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា